តើពួកឆ្លាមទាំងនេះកំពុងតែកើតអ្វីតើវាកំពុងតែខ្ចោចចាប់ខ្ចោលគោឬកំពុងតែលងទឹកឬយ៉ាងណាទៅបានជាត្រដកខ្ចោចផ្ងាប់ពស់ឡើងលើយ៉ាងអញ្ចឹងបាទមួយនេះវិញផ្ងាប់ពស់ឡើងលើធ្វើមាត់ហបហបដោយកាលអេដមីនរៀនចាក់ក្រណូតកាពីតូចយ៉ាងអញ្ចឹងហើយលោកខ្ញុំសូមបកស្រាយចម្ងល់មួយនេះទៅកាន់បងប្អូនទាំងអស់គ្នាទៅចោថាឆ្លាមទាំងនេះវាកំពុងតែកើតអីដោយអាការៈមួយនេះភាសាបរទេសត្រូវបានគេឲ្យឈ្មោះថា tonic immobility ដែលខ្មែរយើងតែងតែនិយមហៅបែបងាយយល់ថាអាការៈប្រក្រៀបកាចស្កន់ជន់ឬការសង្កត់ចិត្តអីជាដើមហើយអាការៈបែបនេះភាគច្រើនគឺកើតទៅលើឆ្លាមនៅពេលដែលវាបង្កាត់ពូជនិងកើតឡើងទៅលើមីងីភាគច្រើនតែពេលខ្លះគឺវាកើតឡើងដោយសារតែការភ្ញាក់ឬឆ្លាមខ្លះគ្រាន់តែយើងយកដៃទៅលេងច្រមុះរបស់វាក៏អាចធ្វើឲ្យមានអាការៈបែបនេះនោះដែរហើយអាការៈបែបនេះគឺមិនមានកើតឡើងតែចំពោះតែត្រីឆ្លាមនោះទេវាអាចកើតឡើងទៅលើសត្វចិញ្ចឹមកូនដោយចិត្តដោះសត្វល្មូនដែលអាការៈបែបនេះគឺកើតឡើងនៅពេលដែលវាមានអារម្មណ៍ថាវាត្រូវបានគេបៀតបៀនហើយវាពុតធ្វើជាងាប់នឹងឯងតែការពុតមួយនេះគឺមិនមែនពុតធ្វើលេងលេងនោះទេដោយវាពុតធ្វើជាងាប់ហើយប្រគល់កាច់មែនទែនធ្វើឲ្យយើងមើលទៅមានអារម្មណ៍ថាវាដូចងាប់មែនទែននឹងឯងតែតាមពុតនៅពេលដែលវាពុតធ្វើជាងាប់ទៅគឺកើតអាការៈ tonic immobility នឹងឯងទៅបានជាការសម្ដែងរបស់វាសំដងម្លឹងនោះជាក់ស្ដែងដូចមុននេះអីអញ្ចឹងដែលគ្រាន់តែយើងធ្វើបែបនឹងជាមួយវាគឺវាភ្លឹកយកតែមែនទែនហើយពេលខ្លះអាការៈបែបនេះគឺវាឈានរហូតដល់ទៅ12នាទីឯណោះចំណែកមនុស្សយើងអ្នកដែលមានអាការៈបែបនេះភាគច្រើនគឺកើតមានទៅលើមនុស្សវិកលចរិតដែលធ្លាប់ត្រូវបានគេធ្វើបាបការបំពានសិទ្ធិឬមនុស្សស្រីដែលមានបញ្ហាផ្លូវចិត្តដោយសារតែគេរំលោភអីជាដើមបងងាកមកកាន់លបងឆ្លាមយើងឯនេះវិញអ្នកវិទ្យាសាស្ត្របានទាញប្រយោជន៍ពីវាអំពីអាការៈបែបនេះក្នុងការសិក្សាជាមួយវាបានច្រើនខ្លាំងមែនទែនដែលគ្រាន់តែពួកគេយកដៃទៅស្ទាបច្រមុះរបស់វាគឺអាចធ្វើឲ្យវានៅនឹងស្ងៀមបានពេលខ្លះគៀងរហូតដល់ផ្ងាជើងដូចបងប្អូនបានឃើញអញ្ចឹងតែយ៉ាងណាក៏ដោយវិធីសាស្ត្រមួយនេះមិនប្រកាសថាបានផល 100% នោះទេពេលខ្លះយើងទៅលេងមួយវាក៏គ្មានប្រតិកម្មអ្វីនោះដែរតែការយកដៃទៅលេងច្រមុះរបស់វាគឺអាចមានឱកាសធ្វើឲ្យវាផ្ងាពោះបែបនេះពិតមែនដែលអាការៈបែបនេះភាសាបច្ចេកទេសគេហៅថា tonic immobility នឹងឯងអរគុណដែលមើលដល់ចប់តើបងប្អូនយល់យ៉ាងណាដែរចំពោះរឿងរ៉ាវមួយនេះបើចូលចិត្តអ្វីផ្លែកៗ complete like និង share ម្នាក់មួយផងដែលវីដេអូមួយនេះគឺ sponsor ដោយ brand Philips